Som Akun. Dutchna. ដូច្នេះសូមគ្រប់អញ្ជើញបងប្អូនក្រុមរំហើយនិងក្រុមឆៃយ៉ាមអញ្ជើញទូខាងនោះដើម្បីដឹងហែក្បួនប្រកាសលទ្ធផលមកសិនសូមគ្រប់អញ្ជើញ